សូមស្វាគមន៍មកកាន់កម្មវិធីចម្លើយសម្រាប់ថ្ងៃនេះចែករំលែកនៅចំណេះដឹងសំខាន់ចម្លើយជាក់ស្ដែងចំពោះបញ្ហាជួបប្រទះក្នុងជីវិតរស់នៅប្រចាំថ្ងៃបទពិសោធន៍ពិតដែលនិយាយអំពីជីវិតរបស់យើងសពថ្ងៃការតស៊ូផ្ទាល់ខ្លួនបញ្ហាប្រឈមនៅក្នុងគ្រួសារព្រះជាម្ចាស់នៅតែធ្វើការក្នុងជីវិតប្រចាំថ្ងៃរបស់យើងផ្ដល់ក្តីសង្ឃឹមនិងទិសដៅសូមគោរពនឹងជម្រាបសួរប្រិយមិត្តទាំងអស់របស់វិទ្យុគ្រួសារសូមស្វាគមន៍សាជាថ្មីមកកាន់កម្មវិធីចម្លើយសម្រាប់ថ្ងៃនេះកម្មវិធីចម្លើយសម្រាប់ថ្ងៃនេះគឺជាកម្មវិធីថ្មីមួយខ្លីប៉ុន្តែអាចជួយឲ្យជីវិតរបស់លោកអ្នកកាន់តែប្រសើរឡើងថ្ងៃនេះកម្មវិធីរបស់យើងនឹងនិយាយពីប្រធានបទទាក់ទងនឹងផ្ដោតទៅលើព្រះជាម្ចាស់មិនត្រឹមតែចេញពីទស្សនវិជ្ជាព្រះគម្ពីរប៉ុណ្ណោះទេប៉ុន្តែក៏ក្នុងរបៀបឆ្លើយឆ្លងជាក់ស្ដែងផងដែរនៅពេលដែលនិយាយអំពីព្រះជាម្ចាស់នៃព្រះគម្ពីរយើងកំពុងតែសិក្សាពីប្រធានបទដ៏ធំស៊ីជម្រៅនិងស្រស់ស្អាតមួយព្រះគម្ពីរគឺជាសាច់រឿងមួយដែលចាប់ផ្ដើមឡើងជាមួយព្រះជាម្ចាស់ផ្ដោតសំខាន់ទៅលើទ្រង់ហើយចុងក្រោយនាំត្រឡប់ទៅឯទ្រង់ចុះព្រះជាម្ចាស់ជានរណាទៅតើទ្រង់មានចរិតលក្ខណៈបែបណានៅក្នុងព្រះគម្ពីរតើការស្គាល់ទ្រង់អាចជួយបំផ្លាស់បំប្រែជីវិតយើងបានដោយរបៀបណានេះគឺជាសំណួរជាច្រើនដែលមានចម្លើយនៅក្នុងកម្មវិធីថ្ងៃនេះព្រះគម្ពីរចាប់ផ្ដើមឃ្លាសាមញ្ញមួយតែស៊ីជម្រៅការដើមដំបូងឡើយព្រះបានបង្កើតផ្ទៃមេឃនិងផែនដីព្រះគម្ពីរលោកុបាតចំពុក1ខ1ខគម្ពីរនេះប្រាប់យើងច្រើនណាស់ទី1ព្រះជាម្ចាស់ពិតជាមានមែនព្រះអង្គមិនត្រូវបានគេបង្កើតឡើងឡើយព្រះអង្គមានព្រះវត្តមានគង់នៅទ្រង់គង់នៅអកលជានិច្ចការនេះមានន័យថាទ្រង់គ្មានទីចាប់ផ្ដើមហើយក៏គ្មានទីបញ្ចប់ដែរទី2ព្រះអង្គគឺជាព្រះអធិការគ្រប់យ៉ាងដែលយើងមើលឃើញណាចាប់តាំងពីផ្ទៃមេឃដល់ធំល្វឹងល្វើយរហូតដល់កោសិកាតូចល្អិតក៏កាត់ឡើងព្រោះតែព្រះអង្គមានបន្ទូលឲ្យលេចចេញជារូបរាងការនេះប្រាប់យើងថាព្រះអង្គពេញដោយព្រះចេស្តាតែក៏ពេញដោយគោលបំណងផងដែរបន្តរហូតដល់កាន់គម្ពីរចុងក្រោយវិវរណៈយើងនឹងឃើញព្រះនៅតែជាចំណុចកណ្ដាលដដែលយើងជាអាផានិងអូមេហ្គាគឺមុនគេហើយក្រោយគេជាដើមដំបូងហើយជាចុងបង្អស់ព្រះគម្ពីរវិវរណៈចំពុក22ខ13តាំងពីគម្ពីរដំបូងរហូតដល់គម្ពីរចុងក្រោយពោលគឺលើកពីលោកុបាតរហូតដល់វិវរណៈព្រះជាម្ចាស់គឺជាព្រះដែលមិនផ្លាស់ប្រែពេញដោយព្រះចេស្តានិងពេញដោយចំណេះដឹងដែលគ្រប់គ្រងលើអ្វីៗគ្រប់យ៉ាងទាំងអស់ព្រះគម្ពីរបើកសម្ដែងជាច្រើនអំពីលក្ខណៈរបស់ព្រះជាម្ចាស់តើព្រះអង្គជានរណាដែរព្រះជាម្ចាស់គឺជាសេចក្តីស្រឡាញ់ខគម្ពីរពេញនិយមបំផុតមួយក្នុងគម្ពីរគឺជាកាន់គម្ពីរយូហានដែលចែងថាព្រះជាម្ចាស់គឺជាសេចក្តីស្រឡាញ់សេចក្តីស្រឡាញ់របស់ទ្រង់មិនត្រឹមតែជាអារម្មណ៍ប៉ុណ្ណោះទេតែក៏ជាចរិតលក្ខណៈរបស់ទ្រង់ផងដែរយើងឃើញពីសេចក្តីស្រឡាញ់តាមរយៈព្រះយេស៊ូវដែលជាព្រះជាម្ចាស់បានយាងមកផែនដីដើម្បីសង្គ្រោះយើងព្រះជាម្ចាស់គឺបរិសុទ្ធនៅក្នុងគម្ពីរអេសាយទេវតាបន្លឺសំឡេងថាបរិសុទ្ធបរិសុទ្ធគឺព្រះយេហូវ៉ាភាពបរិសុទ្ធមានន័យថាព្រះអង្គបរិសុទ្ធទាំងស្រុងញែកដោយឡែកនិងគ្មានអំពើបាបឡើយព្រះជាម្ចាស់គឺយុត្តិធម៌ព្រះអង្គយុត្តិធម៌និងសុចរិតគ្រប់មាគ៌ារបស់ទ្រង់គឺយុត្តិធម៌ព្រះជាម្ចាស់នៃភាពស្មោះត្រង់និងគ្មានភាពទុច្ចរិតឡើយពោលគឺព្រះអង្គយុត្តិធម៌និងទៀងត្រង់ព្រះបណ្ឌិតស្ដាប់ជាទីមេត្រីព្រះជាម្ចាស់ពេញដោយសេចក្តីមេត្តាករុណានិងព្រះគុណព្រះគម្ពីរទំនុកដំកើងចំពុក103ខ8ពរនាទ្រង់ជាព្រះមានសេចក្តីអាណិតអាសូរនិងព្រះគុណយឺតនិងខឹងហើយពេញដោយសេចក្តីស្រឡាញ់ព្រះជាម្ចាស់គឺសោយរាជ្យគ្មានអ្វីមួយកើតឡើងនៅក្រៅការគ្រប់គ្រងរបស់ទ្រង់ឡើយ
ព្រះគម្ពីរចែងថានៅក្នុងចិត្តមនុស្សតែមានគំនិតគិតធ្វើជាច្រើនយ៉ាងមានតែដំបូលមានរបស់ព្រះយេហូវ៉ាប៉ុណ្ណោះដែលស្ថិតស្ថេរនៅព្រះគម្ពីរសុភាសិតចំពុក19ខ21បន្ទាប់មកតោះយើងផ្ដោតលើទំនាក់ទំនងរបស់ព្រះជាម្ចាស់ជាមួយយើងវិញម្ដងសេចក្តីពិតដ៏អស្ចារ្យបំផុតមួយនៅក្នុងព្រះគម្ពីរគឺថាព្រះដ៏ពេញដោយព្រះចេស្តាបរិសុទ្ធនិងអស់កលជានិច្ចនេះទ្រង់ចង់មានទំនាក់ទំនងជាមួយយើងព្រះអង្គមិនគង់នៅឆ្ងាយពីយើងទេព្រះអង្គគង់នៅជិតយើងតាមពិតតាំងពីដើមដំបូងមកព្រះបានបង្កើតមនុស្សលោកឲ្យប្រកបគ្នាជាមួយទ្រង់ប៉ុន្តែអំពើបាបការបោកបោករបស់យើងបានផ្ដាច់ការផ្សះផ្សាការផ្សារភ្ជាប់ដោយមនុស្សដំបូងរបស់ទ្រង់គឺអាដាមនិងអេវ៉ាប៉ុន្តែជាជាងទុកយើងចោលនៅក្នុងភាពខ្ទេចខ្ទាំរបស់យើងព្រះមានផែនការសង្គ្រោះមួយព្រះគម្ពីរទាំងមូលចង្អុលទៅឯព្រះយេស៊ូវដែលជាព្រះជាម្ចាស់ក្នុងទម្រង់ជាមនុស្សដោយយាងមកដើម្បីសង្គ្រោះអ្វីដែលបាត់បង់ព្រះគម្ពីរចែងយ៉ាងច្បាស់ថាត្បិតព្រះស្រឡាញ់មនុស្សជាខ្លាំងបានជាទ្រង់ប្រទានព្រះរាជបុត្រាតែមួយរបស់ព្រះអង្គដើម្បីឲ្យអស់អ្នកណាដែលជឿព្រះរាជបុត្រានោះមិនត្រូវវិនាសឡើយគឺឲ្យមានជីវិតអស់កលជានិច្ចវិញយូហានចំពុក3ខ16តាមរយៈព្រះយេស៊ូវយើងអាចមានបទពិសោធន៍ជាក់ស្ដែងពីសេចក្តីស្រឡាញ់របស់ព្រះយេស៊ូវបានយាងមកក្នុងចំណោមយើងបានប្រោសអ្នកជំងឺឲ្យជាបានអត់ទោសអំពើបាបនិងចុងក្រោយបានសុគតនៅលើឈើឆ្កាងដើម្បីបង់ថ្លៃសម្រាប់អំពើបាបរបស់យើងហើយទ្រង់បានរស់ឡើងវិញពីសុគតយកឈ្នះសេចក្តីស្លាប់ហើយរៀបចំផ្លូវមួយសម្រាប់យើងដើម្បីទទួលបាននូវជីវិតអស់កលដោយបញ្ជាក់ថាអំពើបាបនិងសេចក្តីស្លាប់មិនមែនជាអ្នកសម្រេចអនាគតយើងទៀតឡើយពលគឺព្រះជាម្ចាស់វិញទេជាអ្នកសម្រេចដូច្នេះតើការនេះមានន័យដូចម្តេចដែរសម្រាប់យើងការស្វែងយល់អំពីព្រះជាម្ចាស់តាមរយៈព្រះគម្ពីរមិនត្រឹមតែជួយយើងឲ្យបានទទួលនូវចំណេះដឹងប៉ុណ្ណោះទេប៉ុន្តែក៏ជួយបំផ្លាស់បំប្រែជីវិតយើងផងដែរបើព្រះជាម្ចាស់គឺជាព្រះអធិការរបស់យើងហើយនោះយើងអាចរកឃើញគោលបំណងរបស់យើងនៅក្នុងទ្រង់បានបើទ្រង់គឺជាសេចក្តីស្រឡាញ់នោះព្រះអង្គស្រឡាញ់យើងខ្លាំងណាស់បើទ្រង់យុត្តិធម៌នោះយើងអាចទុកចិត្តបានថាព្រះអង្គនឹងដោះស្រាយគ្រប់យ៉ាងសម្រាប់យើងបើទ្រង់ពេញដោយសេចក្តីមេត្តាករុណានោះយើងនឹងរត់ទៅរកទ្រង់បានមិនថាយើងបានធ្វើអ្វីខុសនោះទេការស្គាល់ព្រះជាម្ចាស់មានន័យថាជាការរស់នៅទាំងដឹងថាទ្រង់ជានរណាវាមានន័យថាជាការថ្វាយបង្គំទ្រង់ទុកចិត្តទ្រង់និងដើរតាមទ្រង់វាមានន័យថាជាការស្រឡាញ់អ្នកដទៃដោយដែលទ្រង់ស្រឡាញ់យើងហើយវាមានន័យថាជាការដែលមានក្តីសង្ឃឹមទាំងដឹងថាថ្ងៃណាមួយព្រះអង្គនឹងជុះអស់ទាំងទឹកភ្នែកហើយបំផ្លាស់បំប្រែអ្វីគ្រប់យ៉ាងទៅជាថ្មីវិញព្រះគម្ពីរវិវរណៈចំពុក21ខ4ដូច្នេះនៅពេលសួរថាតើព្រះជានរណាព្រះគម្ពីរផ្ដល់ចម្លើយដ៏វិសេសបំផុតមួយដល់យើងថាព្រះអង្គគឺជាអ្វីគ្រប់យ៉ាងដែលយើងត្រូវការនិងច្រើនជាងនេះទៅទៀតទ្រង់អញ្ជើញយើងឲ្យស្គាល់ទ្រង់មិនត្រឹមតែក្នុងគំនិតយើងប៉ុណ្ណោះទេក៏ប៉ុន្តែនៅក្នុងដួងចិត្តរបស់យើងផងដែរការនេះនាំឲ្យមានសំណួរដ៏សំខាន់មួយថាតើយើងប្រកាន់ភ្ជាប់តាមសេចក្តីសន្យារបស់ព្រះបានដោយរបៀបណាវិធីដ៏សាមញ្ញនិងជាក់ស្ដែងមួយដើម្បីស្គាល់ព្រះជាម្ចាស់ថែមទៀតគឺជាការអាននិងការសិក្សាព្រះបន្ទូលរបស់ព្រះក្នុងព្រះគម្ពីរយើងអាចនឹកឃើញសេចក្តីសន្យារបស់ព្រះក្នុងគ្រាលំបាកព្រះបន្ទូលនៃព្រះបំពាក់បំពន់យើងដោយសេចក្តីពិតរបស់ព្រះដើម្បីប្រឈមនឹងការភ័យខ្លាចព្រះបន្ទូលនៃព្រះគឺជាចង្កៀងដឹកនាំផ្លូវយើងដោយផ្ដល់នូវភាពច្បាស់លាស់និងកម្លាំងនៅពេលមានភាពភ័យខ្លាចដោយអនុវត្តតាមសេចក្តីពិតនេះបងប្អូនអ្នកជឿអាចប្រឈមនឹងជីវិតទាំងជឿជាក់លើព្រះវត្តមាននិងសេចក្តីស្រឡាញ់សេចក្តីសន្យារបស់ព្រះបានតាមរយៈការអធិដ្ឋាន
ការថ្វាយបង្គំនិងការពឹងអាងលើព្រះបន្ទូលរបស់ទ្រង់យើងមានបទពិសោធន៍ពីសេចក្តីសុខសាន្តនិងចិត្តក្លាហានដែលមានតែព្រះជាម្ចាស់ប៉ុណ្ណោះដែលអាចប្រទានឲ្យយើងបានខ្ញុំសង្ឃឹមជឿជាក់ថាលោកអ្នកបងប្អូននឹងស្ដាប់កម្មវិធីចម្លើយសម្រាប់ថ្ងៃនេះជារៀងរាល់ថ្ងៃនៃជីវិតរបស់អ្នកជួបគ្នានៅកម្មវិធីក្រោយសូមចាំថាព្រះជាម្ចាស់ស្រឡាញ់អ្នក